OK ក្រុមនឹងជំរាបសួរទៅកាន់ពុកម៉ែបងប្អូនអរគ្នាសូមស្វាគមន៍ចំពោះការចូលមកកាន់ website mmoschool.net នៅក្នុងវីដេអូនេះផងដែរខ្ញុំនឹងមកបង្ហាញបងប្អូនអរគ្នាពីរបៀបនៅក្នុងការ sign up ឬក៏របៀបនៅក្នុងការស្នើសុំចុះឈ្មោះដើម្បីចូលទៅមើលមេរៀនក៏ដូចជាសិក្សានៅទិញ course ដោយខ្លួនឯងនៅក្នុង website mmoschool.net ជាដំបូងបងប្អូនអរគ្នាធ្វើការចុចនៅលើ link website បន្ទាប់មកឬក៏មួយទៀតបងប្អូនអាចធ្វើការ search វាយពាក្យថា MMO School បាទ .net វាយមកឲ្យ enter បន្ទាប់មកបងប្អូននឹងចេញមកទម្រង់មកបែបនេះបាទបន្ទាប់មកទៀតបងប្អូនចុចពាក្យថា login នៅត្រង់នេះបន្ទាប់ពីធ្វើការ login ហើយតិចទៀតយើងនឹងធ្វើការដូរនៅ algorithm បន្ថែមទៀតបាទ ready នេះយើងមិនទាន់បាន upload នៅនេះបន្ថែមទេប៉ុន្តែមេរៀនយើងបាន upload ចូលបដាបដាគឺ free សម្រាប់បងប្អូនថ្មីថ្មីហើយនឹងចាស់ចាស់គឺ free ទាំងអស់ណាបាទហើយមានមេរៀនខ្លះដែលវាយ៉ាង premium ខ្លាំងចាយលុយរៀនហ្នឹងក៏យើងគិតលុយតាមហ្នឹងទៅហើយបងប្អូនអាចធ្វើការទូទាត់លុយតាមរយៈ Visa card បានណាបន្តមកទៀតបងប្អូនកលេចមកមើលខាងក្រោមមានពាក្យថា sign up នៅត្រង់នេះបាទបងប្អូនចុចពាក្យថា sign up មកបន្តមកទៀតបងប្អូនបំពេញឈ្មោះរបស់បងប្អូនដូចខ្ញុំខ្ញុំដាក់ថា Mr Hing បាទបងប្អូនដាក់ឈ្មោះពិតក៏បានមិនពិតក៏បានហើយបន្តមកលេខទូរស័ព្ទដាក់លេខមក0ប៉ុន្មានបាទ86 87ទៅជាដាក់ទៅអាហ្នឹងបងប្អូនមានលេខណាដាក់លេខហ្នឹងទៅអត់អីទេបងប្អូនដាក់លេខប៉ុន្មានដាក់ទៅបាទបន្តមកទៀត email បងប្អូនវាយ email អីទៅដាក់ទៅបាទបងប្អូនដាក់ហើយបន្ទាប់មកបងប្អូនត្រូវ note email ហើយនឹង password ទុកណាបាទបងប្អូនត្រូវ note email និង password ទុកបន្តមកទៀតបងប្អូនត្រូវដាក់ password និង email ត្រូវ note ទុកស្រួលបាទពេលដែលបងប្អូនចូលមកកាន់ website គឺយើងត្រូវការជាមួយនឹង username password សម្រាប់ login ចូលណាបាទបន្តមកទៀតបងប្អូននឹងឃើញប៊ូតុងមួយនៅត្រង់នេះពាក្យថា I accept and agree to them ហ្នឹងបន្តមកបងប្អូនចុច accept មកបាទនៅកន្លែងនេះតមកបងប្អូនចុចពាក្យ sign up sign up ហើយវានឹងធ្វើការ log in ចូលផ្ទាល់តែម្ដងតែបើសិនជាបងប្អូនមាន email មាន password ស្រាប់ហើយបងប្អូនចុច save មកបាទនៅពេលដែលបងប្អូនចូលលើក្រោយគឺមាននៅនឹងស្រាប់ណាអត់ពិបាកទេបន្តមកទៀតបងប្អូននឹងឃើញមេរៀនជាច្រើនដែលយើងបានធ្វើការ upload ចូលយើងទៅធ្វើការ upload ចូលថ្ងៃមិញទេបាទនេះយើងបានធ្វើការ discount នៅក្នុងឲ្យស្រេចអស់ហើយវាមាន alphabet ច្រើនវាមាន Israel population នៅលើហ្នឹងបាទបាទមាន populate នៅហ្នឹងបាទនេះតើតើនឹង Facebook Basic បាទ Facebook Basic គឺយើងកំពុងតែធ្វើការ update បន្ថែមហើយខ្ញុំក៏បានសរសេរព័ត៌មានលម្អិតនៅក្នុងនេះដែរបងប្អូនអាចចូលទៅមើលឬក៏ចូលទៅអានបានបាទបន្តមកទៀតនៅក្នុងហ្នឹងបងប្អូនចូលមកនឹងចេញទម្រង់មកបែបនេះទីមួយគឺ about មានន័យថាអំពី website ឬក៏អំពីខ្ញុំណាបាទ about នេះខ្ញុំបានសរសេររៀបរាប់ហើយថា mmoschool.net បង្កើតឡើងដើម្បីមានគោលបំណងអីគោលបំណងអីបាទហើយបងប្អូនបានមើលទាំងអស់គ្នាហើយបន្តមកទៀតបងប្អូនចុចមកពាក្យ lesson មានន័យថាមេរៀនអញ្ចឹងបងប្អូននឹងឃើញមេរៀនគឺយើងដាក់ឲ្យ free ទាំងអស់ណាអត់មានចាក់សោទេគឺបងប្អូនចូលទៅមើលដោយសេរីណាបងប្អូនចុចពាក្យថា free trial នេះក៏បានដែរមានន័យថាមេរៀនដែលឥតគិតថ្លៃណាបាទបងប្អូនចុចមកបាទពេលដែលបងប្អូនចុចមកគឺចេញចុចមកតម្រងបែបនេះចុច free trial មកកន្លែងនេះបន្តមកបងប្អូនចុចកន្លែងពាក្យ play នេះអក្សរ play នេះបងប្អូនចង់មើលពីអីគឺខ្ញុំដាក់ចំណងជើងនៅលើហ្នឹងហើយមេរៀនដាក់នៅលើហ្នឹងហើយស្រេចអស់ហើយអញ្ចឹងបងប្អូនចុចចង់មើលអានេះបងប្អូនចុច play មកបន្តមកបងប្អូន play វាមកអញ្ចឹងគឺបងប្អូននឹងអាចមើលបាននេះគឺការបង្រៀនរបស់ខ្ញុំនៅលើហ្នឹងតែម្ដងហើយបងប្អូនចង់មើលអាផ្សេងទៀតបងប្អូនចុចអានេះផ្សេងទៀតមកឧទាហរណ៍ចង់មើលមេរៀនផ្សេងផ្សេងទៀតដែលខ្ញុំបានសរសេរនៅលើហ្នឹងបងប្អូនក៏ចង់មើលបងប្អូនក៏ចុចលើវាប៉ឹកមកបាទវាភ្ជាប់ទៅកាន់មេរៀនដែលយើងបានរៀបចំទុកនៅក្នុងហ្នឹងឲ្យស្រេចឯងទាំងនៅលើ channel YouTube ទាំង website បាទបងប្អូនចុចមកបាទនេះជាមេរៀនដែលយើង free ជូនបងប្អូនដែលអត់គិតថ្លៃបាទនៅក្នុងហ្នឹងក៏មិនមែនគិតថាឲ្យតែអត់គិតថ្លៃសិតតែសិតតែអត់ល្អសិតតែអញ្ចេះសិតអញ្ចោះបាទអត់ទេគឺយើងចែកម្លែកជូនដោយក្តីស្រឡាញ់បាទអញ្ចឹងមានច្រើនទៀតបាទនេះបងប្អូនឃើញណាមកកណោកដីបាទបាទនេះបងប្អូនក៏ចង់មើលវីដេអូមួយណាឧទាហរណ៍បងប្អូនចង់មើលរបៀបអីគេរបៀបរៀបចំ page នៅលើកុំព្យូទ័របានត្រឹមត្រូវអញ្ចឹង OK បងប្អូនចុចលើវាមកពឹកមកចុចមកចេញហើយអញ្ចឹងរបៀបនៅក្នុងការចុះឈ្មោះនិងរបៀបក្នុងការ sign up គឺវាមានតែប៉ុណ្្នឹងណាបើសិនជាបងប្អូនមានសំណួរឬចម្ងល់អីអាចសាកសួរព័ត៌មានបន្ថែមបានទៀតអរគុណជួបគ្នាវីដេអូក្រោយ bye bye.